ប្រប់តែរឿងអ្វី
ឲ្យបងរត់ដែរណាកុំមកផ្លែផ្កាបាញ់អាកាព្រឹងស្បតែរាំតាមកមកសោមួយឡើយស្រស្រីមិនសង្កេតបានទេស្បបានឬទេប្រុសថ្លៃស្រស្រីអរគុណដោយស្មោះស្រីស្រស់ក៏មិនព្រមដែរជួយដោយស្មោះស្រីស្រស់ក៏មិនព្រមដែរចង់បោះឆ្អឹងបងសំភ្លុងបានទេមានមេកាប់មករៀបផងបោះឆ្អឹងសំភ្លុងបានទេមានទៅវត្តណាអូនវត្តឡុងអញ្ចឹងហ៎វត្តឡុងវត្តមានឈ្មោះណាជុំស្រីមុំវិញនំឬទេឡងរត់ទៅជុំស្រីមុំវិញនំឬទេបងគិតថាជីវិតអូនតាមានស្នាមប្រត់តែឬអ្វីឆ្លើយប្រាប់បងផងបានទេមានស្នាមជួយដោយស្មោះ